សួស្តីអ្នកនរគ្នាថ្ងៃនេះយើងចេញវីដេអូថ្មីទៀតហើយហើយក៏ជាវីដេអូបេះ eFootball 2026ចុងក្រោយហើយយើងលេងមុន update លេងមួយហ្គេមហើយយើងលេងយើងឈ្នះទេការប្រកួតនេះវាកីឡាករគេល្អយើងសិតកីឡាករ POT ចាប់ផ្ដើមការប្រកួតយើងក៏លេង1 2ហើយក៏ទៅវិញទៅមកអត់អីទេយើងគេគ្រប់បាល់ច្រើនជាងយើងគ្រប់គ្រងបាល់គេលេងមួយមួយច្បាស់ណាស់នេះកូលីតបោះមកគេមានកាតគេតំចាប់កាតពីភិចកូលីតជាមួយនឹងស្លាតាន់អូសាហាវបងអត់ទៅមុខទេតែខ្សែការពារខ្ញុំស៊ូបានអត់អីទេយើងលេងតាមសមត្ថភាពរបស់យើងហើយនេះកីឡាករគេអូមកអមកចប់ហ្មងតែឡោះលើកមកពេញពេញក្បាលហ្មងយើងទៅមិនចង់រួចមួយគេទេបាទក៏គេល្អណាស់សុទ្ធនេះមួយជើងនេះអូថាចូលគេបែសុទ្ធស្លាតាន់យើងលេងការប្រកួតនេះអូលេងតឹងណាស់បុកគេអត់ងាយចូលទេគេតាន់តាន់មើលកីឡាករគេល្អល្អលេងសិតគូលីតអីគូលីត the best on the match អំបាល់អូទៅមុខទៀតបានតែជើងមេស៊ីអូកន្លែងនេះមេស៊ីអូអត់ទៅមុខទេជាមួយម៉ាក់ហេសយើងឯងក៏មកទៀតអូទៅមកទៅមកសុទ្ធហើយដល់ហើយកន្លែងនេះស្លាយចេះស្លាយកាត់ទល់ខ្ញុំអីភ្លុចបោះស្លាតានបាត់ហើយជូនស្រូឲ្យ Ferran Torres Torres ប៉ាន់អស់ហាលៀនអេលីនហាឡែនយកបាល់បានឥឡូវគេមកវិញនេះកូលីតតែអត់តាក់ជើងយើងលេងមួយមួយដែរនឹងអត់មាននេះទេខំលេងកន្លែងនេះ offside ហើយយើងចេញបាល់មកក្រោយគេបានមកក្រោមគេណាណីហើយហើយបុកគ្នាទៅវិញទៅមកស៊ីសាច់អត់ឈាមគ្នាការប្រកួតប៉េះ2026ជាការប្រកួតចុងក្រោយនៃការកែមិនទាន់ update ទេយើងមើលស្អែក update ម៉ោងម៉ានអីម៉ានយើងចូលលេងហើយនឹងគេ update ហើយមានអីខ្លះទេមកកីឡាករគេ free អីឲ្យខ្លះយើងនឹងយកមកលេង challenge ចែកវីដេអូបងប្អូនគ្នាយើងមើលកន្លែងនេះផ្លាត់បាល់មកគ្រាប់យើង clear បាល់អត់ចេញខ្សែការពារកំ clear ដែរតែស្លាតាននេះមានដៀងណាបុកមិនចុះទេយើងលេងខំ clear បាល់ហើយ clear មិនបានកន្លែងកន្លែងនេះក៏យើងរត់តាមស្មើវិញដោយ Alien Haaland យើងក៏អូសមកចុច Bellingham អូសមកក្រោមក៏សុទ្ធសុទ្ធទៅសល់ដៃចាំទី Alien Haaland ជើងមកប៉ាំងភ្លុចបាទបាទនេះមួយស្មើហើយគេបុកមកវិញណាស់ដែរអូល្អមើលកន្លែងយើងខំមកបុកលបឿនទៅហើយការហ្វូរត់ហើយការហ្វូឡើងហើយហើយក៏បោះឲ្យ Erling Haaland សុទ្ធសុទ្ធអត់ចូលទេនេះសល់ជើងចាត់ Bellingham ដាក់2 1បាត់ហើយខ្សែស្លាបដាក់ឲ្យចាត់ Bellingham ឲ្យលេងល្អ role whole player កាតនឹងល្អបើបងប្អូនយើងមានកាតនឹងដាក់ឲ្យលេងល្អទៅមកខ្ញុំអាសាលេងហើយមួយទៀតអ៊ូស្មានដេមបេឡេកាត World Cup ក៏ល្អដែរមានអារម្មណ៍ថាលេងបាល់នៅទាំងណាអឺកីឡាករនៅទាំងហ្នឹងហើយយើងស្រួលលេងហើយយើងក៏ចាប់តង់ទី1យើងស៊ីគេ2 1ឥឡូវនេះយើងចូលមកដល់តង់ទី2វិញម្ដងគេចាប់ផ្ដើមបុកហើយកន្លែងនេះយើងត្រូវបានបញ្ជូនស្រួលមកតែយើង offside Declan Rice តាមបាល់បានគួរណា offside បាល់ទៅមុខមុនបានសុទ្ធ3 1បាទ។ តែយើងជូនទៅ offside បាល់ខាតបាល់ឥឡូវមកទៀតយើងលេងបតចាញ់ព្រោះអីគេដឹង role យើងដែរ4-2 2អូលេងនេះដែរនេះគេជូនលឿនលឿនដែរទៅមិនរួចទេជាមួយនឹងខ្សែការពាររបស់យើងបុកណាឥឡូវនេះគេបាយឆ្កេះជូនទៅវិញទៅមកទៅវិញទៅមកហើយយើងក៏ទៅវិញស្រួលយើងចាប់ដើមស្រួលលេងព្រោះអត់ទៅមុខសោះការពួននឹងដូចបរ៉ាន់តូរ៉េដូចលេងអត់កើតទេត្រូវគូណាល្អល្អគូណានេះមើលវាឡើងដែរអត់អីតែបោះមានអារម្មណ៍ទៅវាអត់រត់បាល់រឿងយឺតអញ្ចឹងយើងលេងអត់ត្រូវស៊ីចង្វាក់គ្នាហើយគេរមកស្លូមកក៏យើងចាញ់លេងមួយមួយក៏មិនថំដែរព្រោះយើងស៊ីមួយយើងបាត់លេងបែបលក្ខណៈបាត់អត់ហ៊ានមកថំទៅមួយស្មើទៀតឡើយហើយបោះលឿនណាស់យើងបានខ្សែការពារយើងកាន់ណាបោះបាល់ដូចមិនទេការប្រកួតនេះឲ្យគេមកដល់មុខទីរហូតយើងលេងអត់អីមកឥឡូវនេះតាំងភ្លុចបាត់ឲ្យជូនទៅមកជូនទៅអត់ទៅមុខវាជាជាប់រហូតជាប់ជាមួយនឹងអាជើងគេហ្មងជូនអត់ចេញអត់ដល់លើម៉ែមកកីឡាករគេចូលមកក្រុមគេក៏ស្គប់ហើយយើងក៏មើលកីឡាករគេដែរយើងលេងបាត់អីបុកគេអត់ចុះទេព្រោះអីគេតានហើយយើងដាក់គីលៀនអឹមបាប៉េការនេះដូចអត់សូវល្អលេងខ្ញុំអត់សូវលេងចេះលេងមួយរ៉ូបាប៉េមួយយើងលេងមួយកីឡាករយើងដាក់ដៃលេងចំណាំដៃយើងដាក់អាសាដាក់កីឡាករនោះទៅឥឡូវនេះគេចូលលេងវិញយើងក៏លេងបាល់កាយឆៃខូចរហូតបាល់ដូចតែមកកន្លែងនេះគេបុកណាបុករត់តាមមួយស៊ីមួយទៀតតែមេវូនយើងល្អដែរអាកាសនឹងល្អមេវូនគូបែលអីគេហ្នឹងហើយមកអីមកត្រូវឡង់កម្រសុទ្ធតរៀងអស់ចំហឬក៏ដាច់ឆ្កេះអ្នកចាំទីបានទៅគាត់សុទ្ធមួយជើងងាយទេសៀងងាយជាងាយប្លង់នេះលេងល្អគូបែលឲ្យ9/10ការនឹងវាល្អហើយយើងលេងយើងដឹងដៃលេងយូរយើងដឹងលេងដបងថារឿងអន់តែដល់ពេលលេងយូរទៅយើងដឹងថាអូនេះរឿងល្អជូនបាល់ទៅមុខទេគេមករហូតគេបុកណានេះចូលហាន់ក្រោយលើកហើយកន្លែងនេះតែតមើលគូបែលជួយសង្គ្រោះបានការប្រកួតនេះគូបែលដូចល្អជាងខ្សែប្រយុទ្ធឆ្ងាយលេងដល់7ចុចលេងល្អជាងខ្សែប្រយុទ្ធគីលីនអប៉េហើយនិងអេលីនហាឡែននេះខ្សែយុទ្ធពីលើ 7.5 ល្អពេកហើយចាំទីសង្គ្រោះបានច្រើនហើយការពូនដែរក៏មានអីមានលេង friendly ឈៀលមកយើងលេងចប់ក៏គេ update ណាគេចាប់ដើម update យប់ហ្នឹងវីដេអូមានតែប៉ុណ្្នឹងកុំភ្លេចជួយ like subscribe អ្នកមួយផងបងប្អូនដើម្បីមានវីដេអូថ្មីៗសូមអរគុណ។